ធឿនធារាគាត់បាននិយាយច្បាស់ច្បាស់ថាមិនថា4គីឡូទេលើសគាត់ក៏ដោយឲ្យតែលោកគ្រូឲ្យប្រកួតគាត់នឹងប្រកួតកុំឲ្យខូចកម្មវិធីគេ អាត់កើរបស់លោកខំជាតិចម្រើនគុណខ្មែរអ្វីពិសេសគឺចម្រើនគុណខ្មែរគួតថ្ងៃស្អែកធ្លាប់ប្រកួតគូឯកថ្ងៃស្អែកគូបើកឆាបងប្អូនហើយគូទី1ចម្រើនគុណខ្មែរចម្រើនគុណខ្មែរទៅប៉ះជាមួយនឹងកីឡាករអេស្ប៉ាញថ្ងៃស្អែកហើយចម្រើនគុណខ្មែរអាចនឹងយកជាជំនះបានដែរទេដល់ទៅ រឿងស្អាតអត់ទីរាបើដល់នេះមកវាអត់មានសុខភាព បាទស្ទាបជីបចស្ទាប តែដល់គេខ្លាំងបងតែដល់គេខ្លាំងតែសុខភាពហ្នឹងមុខអត់ស្លេកទេ ហ៎ស្គាល់ស្គាល់អត់បាទមួយទី2ទី2អឺហ្នឹងហើយសញ្ញាជីវិតអូនក៏ល្អណាបាយថាសញ្ញាជីវិតមានជីចបាក់ដង្ហើមអុកស៊ីហ្សែនកម្ដៅយល់ទេបាទ បាត់ចោលបងប្អូនមិនមានសោយតែសុខភាព បាក់ដង្ហើមក៏ល្អទៀតក៏ល្អណាអញ្ចឹងអូនអត់ធ្លាក់អីមួយទេអូនមានយោបល់យ៉ាងម៉េច តែសុខភាពជាប់បងប្អូនទីរា បើសិនជាអូនទៅវិញបើសិនជាទៅវិញណាព្រោះមនុស្សមានការប្រែប្រួលបើអូនមានបញ្ហាសុខភាពអូនតាក់ទងមកខ្ញុំណាហើយខ្ញុំជម្រាបឡងទៀតខ្ញុំមិនមែនគ្រូទាយទេខ្ញុំគ្រូពេទ្យណាបើអូនអត់ប្រាប់ខ្ញុំអត់ដឹងមើលមិនទេយល់ទេបើសិនទៅវិញ មើលគ្រូសៅ ទៅវិញណាអូនមានបញ្ហាអូនប្រាប់ខ្ញុំភ្លាមយើងរហូតដល់ អូបើសិនជាសល់ខ្លះអាចអាចទទួលបានមិនមិនចាំបាច់ថាឲ្យដកគុតទេណាបាទដោយសារឃើញគីឡូគាត់លើសខ្លាំងហ៎ គាត់ធ្វើបាន2គីឡូ2គីឡូជាង អូអញ្ចឹងមានន័យថាអាច74នេះអាចទទួលបានណាបើតាមមើលណាអូប៉ុណ្ណឹងក៏សមល្មមទេណា បាទ 74 73តាមពិតតាមពិតយើងវាយកម្មវិធីធំពៀនធំពៀនដែលមានតម្លៃគឺមិនត្រូវឲ្យលើសគីឡូអីដល់ថ្នាក់ហ្នឹងទេណាបាទអញ្ចឹងមានន័យថាបងប្អូនយើងចាំមើលដល់គ្នាដោយសារកីឡាករដៃគូរបស់ធឿនធីរ៉ាគាត់លើសគីឡូខ្លាំងហើយឥឡូវនេះគាត់កំពុងតែធ្វើគីឡូហើយធីរ៉ាក៏មិនទាន់ទៅផ្ទះដែរព្រោះចាំមើលគីឡូអត់ទាន់ទៅ ដល់តែធ្វើមិនដែរព្រោះយើងកីឡាករខ្ញុំលើគីឡូគេក៏ខ្ញុំត្រូវធ្វើ ត្រូវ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 អារឿងហ្នឹងជាការពិតអានេះវាច្បាប់កីឡាគឺអញ្ចឹងបាទតែគាត់ថាធីរ៉ាអត់ទៅផ្ទះណាទៅអត់ឥឡូវទៅអត់ចាំមើលគីឡូ ហើយតែឲ្យគេនៅមើល អញ្ចឹងហើយឲ្យគេមើលទៅនោះហ៎ប្រយ័ត្នគេស៊ីសួរ អរេ ស្រាប់តែពេលស្អែកឡើងចាប់គាត់ឆ្លឹងជីម្ដង80បាទឥឡូវនេះបងប្អូនយើងមានត្រៀមថ្ងៃស្អែកទាំងអស់គ្នាប៉ុន្តែគាត់ថាថ្ងៃស្អែកមិនដឹងបានប្រកួតមិនប្រកួតទេខ្ញុំនិយាយមិនមែនថាបង្អាក់ដំណើរបងប្អូនអ្នកទស្សនាទេប៉ុន្តែគាត់ថា4គីឡូគឺពិបាកធ្វើបន្តិចហើយតែសំខាន់លើចរចាមួយធីរ៉ាថាឯកភាពក្នុងចំណុចណាមួយដែលអាចធ្វើការប្រកួតជាមួយគ្នាបានតែប៉ុណ្្នឹងឯងចឹងបងប្អូនយើងទាំងរងចាំទាំងអស់គ្នាធីរ៉ាសូមពាក្យមួយម៉ាត់ញ៉ាវជូនបងប្អូនយើងបន្តិច បងប្អូនអរគ្នាកុំភ្លេចថ្ងៃស្អែកជួបគ្នានៅវេលាម៉ោងកន្លង8 បាទចាប់ពីម៉ោង8យប់តទៅណាកម្មវិធីអរគុណអូនអរគុណមានអង្គពុទ្ធតែថ្លៃទៀត